សតោកូនលាដៃទាំងពីរទេវតាមហាខ្ញុំបាទតំណាងឲ្យលោកភោគសម្បត្តិភោគសិទ្ធិរៀបចំមង្គលការបតិតារបស់ព្រះលោកសំអាងការពិធីមង្គលស្អិតស្អាងរាងកាយកូនប្រុសកូនស្រីស្អាតស្រស់សភាហើយគុណឲ្យលោកខ្វះកន្ត្រៃមានក្រាស់ប្រាក់ដើម្បីចម្រើនកេសាកេសីគូស្វាមីប្រសិនជាគូកបផលវាសនាមានកូនប្រុសអៀយយាយខៀងជាគូកបផលវាសនាមុនកូនស្រីមានសូរិយាពេជ្រអ្នកទាំងពីរជាគូកបផលវាសនាចាប់ដៃគ្នារកទទួលទានមានបានពិតប្រកបមនុស្សសូមឲ្យសកទេវរាជចាត់ប្រឡងតងទេវបុត្រទេវធីតាប្រមាណជា20នាទីនាំកត្រៃមានក្រាស់ប្រាក់គោរពជូនលោកភោគសម្បត្តិភោគសិទ្ធិដោយតទៅពឹងលោកគ្រូភ្លេងគោរពមេតាបេតាទាំង4សូមគោរពជម្រាបសួរលោកមេបាដើមភ្នាក់ដៃកណ្ដាលភ្នាក់ដៃចុងភ្នាក់ដៃភ្ញៀវឯកឧត្តមលោកជំទាវលោកលោកស្រីភ្ញៀវកិត្តិយសទាំងអស់នេះក្នុងថ្ងៃដ៏ឧត្តមឧត្តមកូនប្រុសកូនស្រីរៀបអាពាហ៍ពិពាហ៍ថ្ងៃនេះដំគ្នារាំងគ្នាត្រូវឆ្លងឆ្លើយត្រខឹមតាខេខំបំភ្លៃចចំណែកដៃស្គរមិនកន្តាត្រខឹមតាខេខំបំភ្លៃចឆ្លើយប្រហើយនឹងស្រីដូច្នេះខ្ញុំសូមគៀដូច្នេះខ្ញុំសូមគៀរវះពិសេសគោរពដល់ទៅពុកម៉ែលោកថ្នាក់ខ្នងខែបុត្រធីតាឥឡូវថ្ងៃនេះកូនលោករៀបការជាថ្ងៃមហាកិត្តិយសតាំងឲ្យខ្ញុំជាប្រឡងតង់របស់ទេវតាឲ្យចុះទៅនាឋានកណ្ដាលហើយទៅតែអង្គឯងនឹងមិនបានទេណាត់ហើយហើយស្រីទេពអប្សរបាទស្រីទេពអប្សរនឹងដៃគូនឹងណាត់ហើយហើយតាម Telegram ល្ងាចមិញហ្នឹងហើយអាត្មានេះបាក់មិនតឃើញមកគ្រូភ្លេងប្រគំបន្តិចមកទៀតបងសូមជើញស្រីទេពធីតាអូននៅឯណាបញ្ញាគ្មានថ្មីសូមបន្តតាមទាំង4អញ្ជើញឆាប់មកតសំដីសូមយើងកិត្តិយសដល់ខាងមកចាអញ្ជើញបងស្រីអូនវិចាចាចានេះខ្ញុំមកដល់ហើយបានជាស្រែកហៅអូនទេធីតាកិច្ចការយ៉ាងណាវិចាឲ្យដឹងអរគុណអរគុណជំរាបសួរស្រីទេពធីតាដៃស្គរបញ្ញាប់អីញ៉ាំវាយអាយ៉ៃចង់ទៅជា DJ ហើយស្រីទេអប្សរអូនណាចាបងដោយសារល្ងាចមិញហ្នឹងបងក៏រវល់មិនបានបញ្ជាក់សេចក្តីប្រាប់អូនឲ្យអស់អញ្ចឹងហើយបានថ្ងៃនេះអូនឯងមកទងឆ្ងល់ណាអូនណាចាមកចាបងបានជាបងហៅអូនមកលោកមេបាណនៅនាឋានកតាលោករៀបពិធីមង្គលការកូនចាកូនប្រុសស្រីលោកមេបាមានភ័ព្វព្រេងវាសនាណាស់ប្រអិនបានប្រទាននៅក្បិតកោកៃកន្ត្រៃមានប្រាក់ហើយធ្វើយ៉ាងណាអាចទៅដល់ដៃលោកចាត់តាំងអស់ណៃពីអ្នកបងចាមកចាបងចុះទៅនាឋានកណ្ដាលយករបស់ដែលមានតម្លៃក្បិតកោកៃកន្ត្រៃមាសប្រាក់ទៅផ្ទះផ្ទាល់លោកមហាសម្បត្តិត្មងចាមានដល់ឯងនឹងបងនឹងហើយយើងស្វះស្វែងខំធ្វើដំណើរទៅទៅលោកគ្រូព្រះអាចារ្យលោកឲ្យពេលយើងស្អាតលោកព្រះបងលហៀងលហៀងនេះណាស្អាតស្អាតចាបាទស្កាត់ទេវរាជស្ដេចទេវតាបើខ្ញុំបួងសួងកាលណាសូមបាត់ទឹកចក្ការមើលទនាឋានកដាលឲ្យឃើញដូចសេចក្តីបងប្រាថ្នាចាបងហើយបាត់ទឹកបើកមិនឃើញហើយទាំង8ព្រះអង្គបាទស្រស់ស្អាតស្រស់ស្អាតទាំងអស់តែបងចាប់អារម្មណ៍ពិសេសជាងគេចាមកគូកដាលនេះអូយល្បីថាស្អាតបាទល្បីយើងឃើញផ្ទាល់ហើយល្បីថាស្អាតល្បីថាសមចាឥឡូវសមមែនអូនណាសមណាស់អូនក៏លែងទៅមើលកូនក៏មុំមុនចាយូ កូនកំមុំ ស្អាតណាស់បងអើយភ្នែក ខ្ញុំស្រស់ណាអូនអូយស្អាតណាស់អូនអូនឯងមើលចុះនឹងហើយគេហៅថាបញ្ញពិតកល្យាណីស្ត្រីលម្អដោយ5ប្រការ ល្អ5ប្រការ បាទល្អ ល្អទី1ល្អអីទៅម្ចាស់បង ទី1ល្អសក់ខ្ចីតូចបដូរជ័យ ចាម្ចាស់បង តូចមើលពេកគក់មើលចៃថៅអីចឹង ចាឲ្យរលោងតែម្ដងណាសខ្ចីតែម្ដងហើយទី3ម្ចាស់បង ទី3គេហៅថាល្អឆ្អឹង ឆ្អឹងមិនទៅ ល្អឆ្អឹងនេះបុរាណសំដៅទៅលើថ្មិញសដោយភ្លុកត្រឹមដោយគេក្រៃ អូថ្មិញហ៎ បាទ ចា បើអូនឯងមិនឃើញទេអូអូនឯងបានឃើញបងក៏មិនបានឃើញដែរឥឡូវសុំឲ្យកូនកំមុំមកញឹមមកចេញថ្មិញទីមកបានមើលទាំងអស់គ្នាអូ តន់ អូណា ចា សុំមកញឹមអត់មានអញញឹមទេស្អុយទៅរលាក់ហ្មងបាទនេះកូនកំមុំលោកមិនបានរស់រាយ រស់រាយគេថារស់រាយរាក់ទាក់ទទួលភ្ញៀវ ស្អាតណាស់កូនប្រុសកូនកូនកំមុំលោកមិនបានញញឹមស្រស់ណាស់ភ្ញៀវគេទៅយុក៏លោកថាអញ្ចឹងដែរអញ្ចឹងហើយបានលោកសនំពោពីបងទៅវិញ សនំពោថាម៉េច លោកមិនបានសនំពោថាឲ្យកូនកំមុំនឹងអញញឹម3ម៉ោងជាប់គ្នាមិនបាច់បិទមាត់ទេ បន្តិចទៀតបានគេអញញឹម ញ៉ឹម បន្តិចទៀតពេលសាញ់ចង់ដៃ 10ឆ្នាំ20ឆ្នាំទៀតទៅនៅតែស្អាតតរៀងតរៀងអញ្ចឹងដែរដូចអ្នកម្ដាយអញ្ចឹង ចាសច្ចា អាល្អទី5 ចា បានពីលោកឪពុកអ្នកម្ដាយលោកទូមានអប់រំ ចា ឲ្យកូនស្រីបានសិក្សារៀនសូត្រចេះដឹងការកិច្ចការងារក្នុងផ្ទះក្រៅផ្ទះ ចា លោកចេះមកចប់ ចា ចេះកាន់លុយប្តីអូចេះមកចប់គ្មាន អីគេកាន់លុយប្តីកូនកន្លោះក៏លើកាន់លុយប្តីញាក់ហ្មងណា ណែអត់ដឹងទេណា ធម្មតាទេធម្មតាជាស្រី ហ្នឹងហើយ នារីអ្នកខាងទុកដាក់ហ្នឹងហើយ ស្រីស្រីឯងចឹងវោហា បុរសវិញខាងរប្រពន្ធត្រូវតែ ទុកចឹងហើយជាស្រីកាន់លុយចឹងហើយអាខាងវគ្គស្រីគេណានិយាយចឹងតែចឹងចឹងហើយបើឲ្យជឿខ្ញុំខ្ញុំក៏មានប្រពន្ធដែរនិយាយពីដាក់លុយបើប្រាក់ខែមកប្រាក់ខែខ្ញុំអានេះផ្ទាល់ខ្ញុំណា500មកដាក់500ទៅអូយពីអញញឹមញ៉ាញពុនខ្ញុំណាពុនខ្ញុំដល់ពេលឯងសុំ20យើមកឯងហើយមុខឲ្យជូហួញ ធម្មតាតែគេមិនចង់ឲ្យបងឯងចាក់ចាយចាក់ជាយ ចាប្រពន្ធគេថា សំសំ បានលុយច្រើនទិញមាសទិញពេជ្រ ចា ទិញដីទិញផ្ទះអីទុកចឹងទៅហើយសល់ពីអាទិញផ្ទះទិញដីហ្នឹងហើយ យកដាក់ យកទៅដាក់ធនាគារ ធនាគារឃើញគេសល់លុយអញ្ចឹងណា សល់លុយ ចា សំសំសំបានលុយយកទៅដាក់ធនាគារ ទៀត ដូចកន្លែងនឹងបងចឹង ចាបង បងលេងកាត់សក់ ឈៀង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  ជួលទៅណាក៏ទៅដែរ ទៅដែរចា ឲ្យតែបានលុយ ចា សំលុយបាន លុយបានយកទៅ ទុកបង់ធនាគារយើងទៅបង់ធនាគារហ្នឹងហើយហើយគាត់ទុកតែគាត់ទៅយើងយកយកទៅ អបប្រហែលគេគ្នាឯងនៅកណ្ដាលចំណង ទៅដូចគ្នាបាទ ចា បាទនេះហើយគេហៅថាបញ្ញពិតកល្យាណីស្ត្រីលម្អដោយ5ប្រការកលេសមកមើលកូនកំឡោះ អូយស្អាតណាស់បង សំ សួនសុភាពបុរស កូនកំឡោះអានឹងបងភ្នែកមួយយ៉ាងម្នាក់ ឆ្ងល់ហើយប្រកាំងគាត់ឃើញខាងកូនកំឡោះខាងភ្នែកគេភ្នែកចិន នេះយើងយើងទូទីគុណគូហរាណាគេហៅថាភ្នែកនេះភ្នែកមើលពេជ្រ អូភ្នែកមើលពេជ្រត្រូវហើយទូទូចឹងគេពិនិត្យមើលចា ហៅភ្នែកមើលពេជ្រ ចិនតិតតាំង3ខាងក្រោយ ភ្នែកមើលពេជ្រទាំងអស់មើលបងមើលអនឯងម្ដង មើលមើល មើលភ្នែកធំធំដូចអនឯងអញ្ចឹងភ្នែកមើលអីអ្នកភ្លេងអ្នកភ្លេងអូអ្នកភ្លេងថាភ្នែកតូចភ្នែកមើលពេជ្រភ្នែកធំដូចអនឯងភ្នែកមើលពង ហេពងស្អី ឃើញអនឯងបើកករដ្ឋានអញ្ចឹងទាយកពងអី ហើយលោកពង តែខ្មៅហ្នឹងអាហ្នឹងឯងអញ្ចឹងឯងពងឈូឆបាទបរោះដើមទ្រូង5ណាត់ចេះទុកចេះដាក់ចេះស្រឡាញ់ប្រពន្ធ ចា បើបើខែលុយប្រមាណឲ្យប្រពន្ធសំទុកដូចយើងនិយាយមិនចឹងលោកតា4 10ឆ្នាំទៀតទៅកើតជាសទ្ធិកើតជាអ្នកមានឪពុកម្ដាយរស់ស្រួលហើយ ស្រួលស្រួលចា លោកចេះស្រឡាញ់ប្រពន្ធរក្សាប្រពន្ធស្រឡាញ់គ្នាឪពុកម្ដាយសប្បាយចិត្តអូនណា ចាម្ចាស់បង ទៀនអធិស្ឋានទៀតការហើយនឹងគាត់ថាចង់បានកូនប្រមាណដែរទៀនអធិស្ឋាន4 អូ ច្រើនដែរហ្នឹងឥឡូវ4ច្រើនហ្នឹង 4ច្រើន ឥឡូវសួរតែកូនកំឡោះហើយឥឡូវសួរចិត្តកូនកំមុំម្ដង4មិនដែរអូខេអស់ កូនកំមុំអឺកូនកំឡោះចង់បានកូន4ឲ្យអូនមិនដែរអាចថាទៅរួចទេ ឲ្យតែកូនកំឡោះប្រកែករកលុយ អឺនិយាយទៅបានទេចឹងលោកមិនបានសម្រាប់ថា4ទេទៀត 4ហើយដល់ម៉ាក់ប៉ា 4កែមក2ទៀតចឹងអត់ថែមទេណា កូនកំមុំថែមឯអូន អត់ទេ ប៉ាម៉ាក់ដែលឆាប់បានមក ព្រោះកូនកន្លោះគាត់រៀងសូត្រដែរ បាទ ពួននោះ បាទ កូនកំមុំ អញ្ចឹង អូនឯងមើលកញ្ញាទី1 ញញឹមស្រស់ ថ្ពាល់ខួចទាំង រស់រាយណាស់ម្ចាស់បង ឃើញទេ ស្អាតណាស់ បាទ ចា ស្អាតទេអូន អូ ឈ្មោះអីទៅម្ចាស់បង? ឈ្មោះកញ្ញាកង អូយ កញ្ញាកង ជំរាបសួរ អូយ ស្អាតណាស់ ពណ៌ខួចទៀត បាទ ចា បាទ ញញឹមស្រស់ណាស់ អូយ កញ្ញាទី2ក៏ខួចដែរបង បាទ ខួចដែរ ញញឹមស្រស់ដែរ ចា កញ្ញាទី2ឈ្មោះកញ្ញាកែវ ចា កញ្ញាកែវ ជំរាបសួរ កញ្ញាកង កញ្ញាកែវ ចា កញ្ញាទី3 កញ្ញាទី3អូនណា ចា កញ្ញាមាស អូយ អ្នកនាងមាស ជំរាបសួរ បាទ ស្អាតស្អាតណាស់អូនណា កូនកំមុំគាត់បកាយរណា ស្អាតស្អាតទាំង3អ្នកតែម្ដង សុទ្ធតែអ្នកមានសេរី ចា មកអត់ឯងមើល សុំឈ្មោះម្ដងទៀត កែវកង មាស មាស តែកូនកំមុំ អត់ឯងកលេចទៅមើល កូនកំមុំ អ្នកនាងពេជ្រ អូ អ្នកនាងពេជ្រតែម្ដង អូ ផ្លាក់ទេណោះ បាទ ចា បង ម្ចាស់បង បងដេរ៉ា ហើយលោកគ្រូអាចារ្យ គ្រូអាចារ្យអីនោះ ចា លោកគ្រូភ្លេង អ្នកភ្លេងកញុងកញុងនឹងដែរ សម្រិទ្ធ ដាក់សម្រិទ្ធអញ្ចឹងតែគ្រូភ្លេងដាក់សម្រិទ្ធណាអូនណា បាទ អូ តិចទៀតជាមួយគេលេងតង់ទៀតអត់ បាទ ចា ល្អណាស់ លោកទី1ឈ្មោះលោកជ័យអូន លោ ណា កជ័យ ជំរាបសួរ បាទ លោកជ័យ ចា លោកទី2ឈ្មោះលោកសួរ លោកសួរ ជំរាបសួរ បាទ ឯលោកអង្គុយអត់មានមាត់អីមួយម៉ាត់នេះ អង្គុយក្តោបដៃទៅ ឯងដឹងមានន័យថាម៉េចទេ? មានន័យថាម៉េច? គេពេញកំឡោះហើយ អូ អស់ហាលីង អស់ហាលីង ប៉ា ចំហទាំងពីរបានន័យថាអស់ហើយ គេកំឡោះ កំឡោះគេ គេក្តោបដៃ គេ ចឹង អង្គុយក្តោប ចា គេអង្គុយក្តោបដល់ថ្ងៃការក៏គេក្តោបដែរ គេក្តោបស្ដាយកំឡោះ ចា បាទ អូនណា លោកគាត់ចុងក្រោយឈ្មោះលោកអ្នកមាន លោកអ្នកមាន ជំរាបសួរ ចា បាទ អរគុណណាស់ ហើយអូនឯងដឹងទេ? មិនទៅបង លោកជ័យនេះទៅបងធွာបង ហេ បងធွာមែន? បងអានគ្នាយូរហើយ អូ ខ្ញុំមិនជឿ អត់ដែរដឹង មកបងអត់ប្រាប់ អូនឯងមិនដឹង ខ្ញុំមិនជឿទេ ឥឡូវមកបងធွာមែន ហៅមក សួរ អមិន ខ្ញុំមិនច្រឡំនិយាយប្រាប់គេលេងលេង ឥឡូវគេឲ្យហៅបងឯងទៅមែនតើ ទៅបន្តិចណាបងណា ទៅណាបង? ទៅណាអី សួរទៅណា? អូយ ដៃឲ្យក្តៅកគុក ព្រឹកមិញអត់មានបានចូលតាណាតាណីបន្តិចទេហី អូ ម្ចាស់បងហើយ ដល់ពេលមើលអញ្ចឹងទៅ បានដឹងថាស័កសមជាមួយនឹងម្ចាស់បងខ្លាំងណាស់ ស្ដាប់ ម្ចាស់បង1ម៉ែត្រប្រហែល ម៉ែត្រ53 ម៉ែត្រម៉ានទៀត បែបគាត់ អាយុប៉ុន្មានហើយ1ម៉ែត្រ80 អាយុប៉ុន្មានហើយ 24 អូ អាយុ24 1ម៉ែត្រ80 តងំអាយុ80 អា1ម៉ែត្រ ហេ អស់ហើយ អស់ធំហើយ សំគ្នាមែនអី សំអ ម្ចាស់បងអធិស្ឋានយកកៅអីមួយ ម្ចាស់បងចូល អូនឯងដឹងទេ? មិនទៅបង និយាយពីសិល្បៈរាល់ថ្ងៃ កុំតែគាត់មានកិច្ចការងារធំដុំមួយត្រូវធ្វើបំពេញតួនាទីទេ កិច្ចការអីគេ? កុំអីនិយាយសិល្បៈ អូនឯងគ្មានបានដើរកាត់សក់ការគេ គាត់មកយកទាំងអស់នេះ អញ្ចឹង បាទ ហ្នឹងណា ចម្រៀង អញ្ចឹងជំនាញខាងសិល្បៈ ចម្រៀងរាំអាយ៉ៃចបៃបុរាណសម័យមកចប់បាត់ហើយណា ឥឡូវខ្ញុំអត់ជឿ ឥឡូវចង់ឲ្យច្រៀងប្រពៃនេះម្ដង ព្រោះចេះ បងខ្លាចតើអូនឯងយកគាត់ជឿស្ដាប់គាត់ច្រៀងហើយ លែងយកបងកាត់សក់ឲ្យមិនគាត់ច្រៀងបរុះហ្នឹង យកថែមបង យកថែម យកថែម ឥឡូវចេះ គ្រូភ្លេងត្រៀម គ្រូភ្លេងត្រៀម បាទ ត្រៀមដាក់មួយបទឲ្យបងអូនខ្ញុំច្រៀងឲ្យបរុះណាណីម្ដង ចា រាប់ផ្លែឈើ ប្រយ័ត្នគាត់ច្រៀងមិនចេះរាប់ទៅ អូ ឥឡូវ ឥឡូវបងច្រៀងសិនមក អត់ទេ គាត់ចេះច្រៀងអី គាត់ច្រៀងហ្មង អញ្ចឹង បាទ ឥឡូវ ឥឡូវគាត់ច្រៀងមក អ ច្រៀងណា ចាំខ្ញុំជួយប្រាប់ច្រៀងឲ្យ មិនកុំឲ្យខ្មាស់គេ ហើយម្ចាស់បងត្រូវកាត់តកៅអីហ៎ម្ចាស់បង នេះកៅអីនេះ តែឲ្យបងអស់ហើយណា ឥឡូវឡើងចាស់ ឥឡូវខ្ញុំបរៀន ឥឡូវ ឥឡូវ អូ គេថាផ្ទេឲ្យខ្ញុំអស់ហើយបងប្អូន ស្រឡាញ់គ្នាពេក ចា ទេឲ្យខ្ញុំអស់ ឥឡូវគេថាឲ្យខ្ញុំបង្ហាញបន្តិចសិន ចា ឥឡូវបង្ហាញបន្តិចសិនចា សូមលោកគ្រូភ្លេងបន្តិចណា ចាំស្ដាប់ខ្ញុំទៀតណា បាទ ទំពាំងអើយបាយជូអូនអើយ អូនស្ងួនចាប់ម៉ាយផ្លែក្រូច បាទ បាទ អរគុណ ឃើញទេបង បងឃើញអូន អូនឯងចាំមើលថាបើខាងស្រីគេចាប់អីយើងច្រៀងនឹង គេចាប់សមយើងថាសម ចាប់នំគមណានំគម ចាប់ផ្លែអីយើងថាផ្លែនឹង និយាយពីស្រួលអើយស្រួលតា គាត់ គាត់ថាមានម្នាក់ទៀតបកែជាងគាត់ទៀត ឥឡូវម្នាក់នេះអីទៅ អូ គេក៏ហែមទៀត ដឹងដឹងដឹងតែបរោះហើយ ឥឡូវ ឥឡូវបន្តិចទៅទៅណា បាទ អត់ទេឈឺកហ្នឹងមកពីការ៉ាអូខេយប់មិញមែនទេឥឡូវច្រៀងឥឡូវច្រៀង ទៅចឹងបាត់ដល់ឲ្យញ័រទៅគ្រូអរគុណណាស់អូនណាអូនបងចេះតែនិយាយលេងទេណាអូនណាចាពួកគាត់គាត់អត់ចេះទេគាត់អ្នកធ្វើការចាគាត់គ្រាន់តែឡើងមកមិញហ្នឹងគឺពីគេអស់ហើយញ័រហ្មងប៉ុន្តែគាត់ថាចេះអូនណាក្នុងថ្ងៃមង្គលយើងអញ្ជើញគាត់មកហើយមិនអាចឲ្យគាត់ទៅវិញដៃទៅទេបានទេឲ្យផ្លែឈើណាបងផ្លែឈើក៏បានជូនផ្លែឈើក៏បានឥឡូវចាំហ្មងចាប់ជួយស្រ័យទាំងអស់គ្នាណាចាយ៉ងចៃសួងសុកអងផ្លែឈើនេះបងអ្នកភ្លេងមែនអងមែន កូនក៏បើកូនក៏ឡប់ញ៉ាតែបានអ្នកភ្លេងគេຕົកវិញទេຕົកឲ្យអ្នកភ្លេងសួរបានអ្នកភ្លេងមែនអងមែនមែនទុកវិញអរគុណខ្ញុំសូមបួងសួងដល់សកទេវរីស្ដេចទេវតាបើខ្ញុំបួងសួងកណាសូមស្រីទេអប្សរចុះពំនាំនៅរបស់ដែលមានតម្លៃគឺកំបិតកោកៃគឺត្រូវមានប្រាក់ដូចសេចក្តីពងប្រាថ្នាអូនណាគាត់តែនឹកដើមភ្លាមមកដល់ផ្លែតរបស់ដែលមានសេរីមាននៅសេរីសួស្តីណាអូនណាដូច្នេះហើយមកដល់ដៃយើងហើយកុំបង្អង់ឲ្យយូរឡើយយើងធ្វើដំណើរទៅផ្ទះលោកកហបតីមហាសទ្ធិដូចតទៅរៀបមង្គលកូនប្រុសស្រីខ្ញុំនាំកន្ត្រីមកជាជូនលោកយើងដើរបណ្ដាច្រៀងបណ្ដាឲ្យនៅធ្វើដំណើរមកដល់គេហដ្ឋានរបស់លោកកហបតីមហាសទ្ធិហើយបាទជំរាបសួរបាទជំរាបសួរទេណាបាទបាទអ្នកទាំង3តំណាងឲ្យសកទេវរាជណាដល់កន្ត្រៃមកហើយណាសុំមើលបន្តិចបាទសុំមើលតិចបាទនេះកន្ត្រៃអីត្រៃមាសបាទកន្ត្រៃមាសទៀតណាកន្ត្រៃមាសនេះបើសិនជាចម្រើនកែសាកូនប្រុសយ៉ាងម៉េចដែរបាទបង្កាត់កូនប្រុសឡើងជាមន្ត្រីទៀតចុះបង្កាត់កូនស្រីកាត់កូនស្រីឡើងជាជំទាវបាទកាត់ចុះបង្កាត់កមុំកមុំមិនដែរកាត់កមុំកមុំឲ្យឆាប់មានប្តីហ៎ចុះបង្កាត់យាយយាយកាត់យាយយាយឆាប់មានគូកាត់ពូពូឆាប់បានប្រពន្ធកាត់ក្រោយឲ្យមុនសេរីសួស្តីល្អដូចគ្នាទៀតរបស់មានសេរីល្អប្រពៃណាស់ជួបគាត់តលនៅតែតលអរគុណអរគុណណាស់ទេណាមេដាបេដាទាំង4របស់នេះ